ស្រីទៅកាន់បងប្អូនឥឡូវយើងមកពីហាត់ប្រានវិញហើយលាងកង់ដើម្បីជូតឲ្យស្អាតហើយទុកវិញឥឡូវនេះខ្ញុំនៅលើខ្នងបរាយខាងលិចហ្នឹងបងប្អូនអញ្ចឹងអឺយើងងាកទៅខាងកើតនៅកណ្ដាលបរាយមានប្រាសាទមួយ នេះបងប្អូនខ្ញុំជិះមកក៏ឃើញពពេចងាប់ពពេចនេះពើលឿងដូចអឺដូចឯគេអូនដូចសេកមែនអត់ បាទ នេះជួអូនមួយអូនមួយនៅខ្ញុំជិះកង់មកតាមប្រាយនោះម៉ាក់គេជីកដលងដលងគេអូន ទៅលងជ្រូក ដលងជ្រូកអានេះយើងយកទៅស្ងោរណោះ បាទ អឺនេះបងប្អូនឡើងឡើងពើលឿងពពេចអូននៅខ្ញុំជិះតាមអាគៀនប្រាយតិចអស់បងប្អូនហើយស្ងាត់តែផ្លូវជិះស្រួលហើយនៅតាមផ្លូវដែលខ្ញុំចុះមកនេះលើតែសប្លេងសត្វលលោកយំពេលខ្ញុំជិះកង់មកក៏ឃើញដើមឈើយើងនៅធំធំច្រើនបងប្អូននេះពេលយើងមកដល់ខាងជើងបរាយបងប្អូននឹងឃើញស្ពានមួយឬក៏ស្ទឹង